ដើម្បីត្បិតតែប្រទេសកម្ពុជាបានបង្កើតស្ថាប័នមួយឈ្មោះថាបេឡាជាតិរបបសន្តិសុខសង្គមដែលបង្កើតឡើងដោយតំណាងគណៈកម្មការតំណាងនយោជកនិងតំណាងរដ្ឋាភិបាលដើម្បីធានារ៉ាប់រងទៅលើសុវត្ថិភាពនិងគ្រោះថ្នាក់ការងាររបស់បងប្អូនកម្មករនៅក្នុងប្រទេសកម្ពុជាយ៉ាងណាក្តីក៏ស៊ីកាឌូនៅតែសង្កេតឃើញថាសេវាកម្មនោះនៅមិនទាន់បម្រើសេវាកម្មឲ្យបានល្អប្រសើរសម្រាប់បងប្អូនកម្មករនយោជិតនៅក្នុងប្រទេសកម្ពុជានៅឡើយទេតួយ៉ាងដូចជាអ្នកស្រីសុតប៊ុនចនមានស្រុកកំណើតនៅភូមិកំពង់ពោភូមិកំពង់ភ្នំស្រុកលើកដៃខេត្តកណ្ដាលអ្នកស្រីបានគ្រោះថ្នាក់ការងារកាលពីពាក់កណ្ដាលឆ្នាំ2011រហូតមកដល់ពេលនេះស្ថានភាពរបស់អ្នកស្រីនៅមិនទាន់បានជាស្រួលបួលនៅឡើយចំណែកឯការធានារ៉ាប់រងរបស់បេឡាជាតិរបបសន្តិសុខសង្គមបើប្រៀបធៀបទៅនឹងស្ថានភាពរបស់ជនរងគ្រោះគឺមានកម្រិតទាបបំផុតខ្ញុំឈ្មោះសុតប៊ុនចនខ្ញុំនៅស្រុកកំណើតស្រុកលើកដែកខេត្តកណ្ដាលភូមិកំពង់ពោស្រុកកំពង់ភ្នំខ្ញុំរៀបការហើយហើយកូនមួយប្រុសអាយុ6ឆ្នាំខ្ញុំធ្វើការនៅតាខ្មៅនៅរោងចក្រយ៉ងវ៉ាប្រហែលជា10ឆ្នាំប្រាក់ខែបាន90ចំកាលទៅបើយើងធ្វើការដល់ម៉ោង520ដែរចាខ្ញុំបានជួបប្រទះគ្រោះថ្នាក់ការងារពេលដែលខ្ញុំចេញពីធ្វើការទៅផ្ទះចាខ្ញុំជិះទៅក៏ជួបម៉ូតូនោះគេជិះមកបុកខ្ញុំបាក់ជើងខ្ញុំ3កណាត់ណាចាខាងសហជីពស៊ីកាឌូក្នុងរោងចក្រខ្ញុំនៅក្រុមហ៊ុនយ៉ងវ៉ាហ្នឹងចាគាត់ជូនដំណឹងទៅដល់ទៅបសសចាគេក៏ហៅឡានពេទ្យយកខ្ញុំទៅពេទ្យកាលម៉ែតព្យាបាលខ្ញុំបាន20ថ្ងៃហើយបន្ទាប់មកខ្ញុំមកសម្រាប់ព្យាបាលនៅផ្ទះ9ខែទៀតចូលចិត្ត1ឆ្នាំរបស់គេដែរគេចាក្រុមហ៊ុនគេព្យាបាលខ្ញុំហ្នឹងចាខាងពេទ្យគេឲ្យខ្ញុំហ្នឹងចូលធ្វើការវិញប៉ុន្តែខ្ញុំផ្ទាល់ខ្ញុំអត់ទាន់ជាទេខ្ញុំចេះតែនៅឈើក្បាលជង្គង់កន្លែងបាក់ហ្នឹងណាចាហើយអាកន្លែងបាក់ថ្មីក៏វាមិនទាន់ជាសះបានល្អហើយពេលដែលខ្ញុំដើរទៅខ្ញុំចេះតែទន់ទៅមុខទន់ទៅក្រោយខ្ញុំខ្លាចដួលទៀតវាមិនទាន់ជាខ្ញុំពិបាកច្រើនណាខ្ញុំទៅមុខទៀតសូម្បីថាឥឡូវក៏ខ្ញុំអត់មានធ្វើអីកើតដែរហើយដឹងថាព្រោះអីថាខ្ញុំដើរធ្វើអីវាមិនកើតដូចគេបាននៅផ្ទះដាំតបាយទីពឹងប្តីខ្ញុំស៊ីឈ្នួលគេបន្តិចបន្តួចនៅស្រុកហ្នឹងមានធ្វើអីហ្នឹងចាទៅកាប់ព្រៃកាប់ចកាគេថ្ងៃ15,000យកមកគ្រាន់ទិញស្អីហូបម្ហូបតិចតួចពេលដែលខ្ញុំគ្រោះថ្នាក់អញ្ចឹងបតសគេគិតប្រាក់ខែខ្ញុំដែរគេជួយចេញមើលខ្ញុំហើយក៏គេគិតប្រាក់ខែខ្ញុំរយៈពេល3ខែគេបើកឲ្យខ្ញុំម្ដងដូចជាលុយ3ខែបើកម្ដងជួនកាលបាន80,000ឬ1លានណាចាហើយជូនទៅ1លានជាងចាហើយអាលុយសម្រាប់ដែលគេវាយតម្លៃជើងខ្ញុំនោះដំបងគេបើកឲ្យខ្ញុំបាន248,000ដល់3ខែក្រោយគេតម្លើងឲ្យខ្ញុំទៀតចាបាន38,000ចាអញ្ចឹងគេឲ្យខ្ញុំប៉ុណ្ណឹងប៉ុន្តែជើងខ្ញុំនេះបើចិត្តខ្ញុំថាវាបាត់បង់ច្រើនណាខ្ញុំស្ទើរថាបាត់បង់ទាំងអស់ខ្លួនខ្ញុំវាដូចថាខ្ញុំមិនអាចរកស៊ីចេញទៅក្រៅដូចគេតាមដូចថាទៅស៊ីឈ្នួលឬមួយខ្ញុំចង់ប្រកបមុខរបរខ្លួនឯងក៏ខ្ញុំធ្វើវាមិនកើតពីព្រោះអីខ្ញុំធ្វើអីធ្ងន់វាមិនបានណាយកមិនបានទាំងអស់ខ្ញុំដើរយោងបានតែខ្លួនឯងរងថ្ងៃហ្នឹងសំបីថាខ្ញុំចូលធ្វើការពីមុនរយៈពេលបាន3ខែខ្ញុំបាក់មកកង់ហើយខ្ញុំថាមុខរបួសចាស់ព្រោះអីថាវាមិនទាន់ជាប់ល្អក៏មិនដឹងអីកាលហ្នឹងពេលហើយក៏ខ្ញុំដើរទៅវាបាក់វិញចាខ្ញុំដើរទៅធ្វើការនៅមុខរោងចក្រយ៉ងវ៉ាហ្នឹងថ្ងៃទី2ខែ8 2011ចាដល់ពេលខ្ញុំដើរទៅតួវាមាននំថ្មតូចមួយហើយវាកាលហ្នឹងវាដីវាសើមខ្ញុំដើរកិច្ចពីអាផុកទៅវាចំពប់អាថ្មហ្នឹងខ្ញុំដួលព្រុសត្មងទៅចាលើកទី2ចាពេលដែលបាក់ហ្នឹងខ្ញុំសម្រាកនៅក្នុងពេទ្យបាន18ថ្ងៃឥឡូវដល់ពេលឥឡូវហ្នឹងខ្ញុំក៏នៅសម្រាកទៀតដែរណារយៈពេលប្រហែលខែទៅនៅផ្ទះហ្នឹងតែក្នុងខែបាក់លើកទី2អត់ទាន់មានគិតអីឲ្យខ្ញុំទេណាក្រុមហ៊ុនបសសខ្ញុំចង់ឲ្យបសសជួយខ្ញុំគិតជាប្រាក់ចំជីវិតខ្ញុំដល់ឲ្យខ្ញុំបានជួយខ្ញុំបានធូរធាររកស៊ី
លក់ដូរទៅមុខជួយចិញ្ចឹមកូនខ្ញុំឲ្យវាបានរៀនសូត្រទៅមុខទៀតសូមឲ្យគាត់នឹងជួយគិតគូរជាប្រាក់ភិការឲ្យបានច្រើនឲ្យវាបានសមរម្យសូមឲ្យគាត់នឹងជួយដល់ជនពិការដូចជាខ្ញុំនេះហើយខ្ញុំនេះដែលរងគ្រោះថ្នាក់នៅការងារហ្នឹងសូមឲ្យគាត់នឹងខាងក្រុមហ៊ុនបសសឬមួយក៏ខាងរោងចក្រសូមឲ្យគាត់នឹងជួយខ្ញុំចាដល់ពេលប្រពន្ធខ្ញុំគ្រោះថ្នាក់អញ្ចឹងទៅពិបាកដែរនឹងការរកស៊ីយើងដើរទៅឆ្ងាយក៏ដើរកើតដើរចោលកើតបាទដល់ទៅផ្ទះក៏វាមានបញ្ហាទេបើសិនថានៅក្នុងភូមិយើងធ្វើការនៅចិត្តនឹងមួយថ្ងៃយើងមកផ្ទះវិញអានឹងអត់អីណាបាទបងបាទបើសិនជាយើងទៅធ្វើការនៅឆ្ងាយដូចគេយើងដេកឆ្ងាយយើងចោលអត់បានបាទបងបាទដើរចោលអត់បានអញ្ចឹងតើយើងនៅប្រចាំដូចរៀងរាល់ថ្ងៃហ្នឹងងាកឡើងជួបគ្នាព្រឹកឡើងយើងទៅស៊ីជួគេយើងបាត់មកវិញទៅយើងដងទឹកដងអីឲ្យងុយពុះអស់ពុះអីឲ្យពុនអញ្ចឹងណាតកតនឹងច្បាប់ការងារខ្ញុំយល់ថាកន្លងមកយើងឃើញច្បាប់ស្តីពីការងារបានចែងមកយ៉ាងច្បាស់ថានៅក្នុងមាត្រា248បានចែងថាគ្រោះថ្នាក់ការងារគឺជាគ្រោះថ្នាក់ដែលណាដែលកើតឡើងដោយចេតនាឬអចេតនារបស់កម្មករដែលយើងផ្ដោតទៅលើពីផ្លូវដែលគាត់មកទៅធ្វើការហើយត្រឡប់មកវិញដោយមិនឈៀងចូលកន្លែងណាទេគេហៅថាគ្រោះថ្នាក់ការងារអញ្ចឹងក្នុងនោះយើងឃើញថាកម្មករក៏មានភាពជាក់ស្ដែងរបស់គាត់នៅកន្លែងការងារយើងមានតាក់ទងសន្លប់តាក់ទងលបួសតាក់ទងអីគឺបានរ៉ាប់រងដោយក្រុមហ៊ុនអញ្ចឹងវាស្របនឹងច្បាប់ស្តីពីការងាររបស់យើងចាកន្លងមកហើយតាក់ទងមួយទៀតដែលយើងឃើញថាតាក់ទងនឹងរបបថ្មីដែលបានអនុវត្តនៅឆ្នាំ2008យើងឃើញថាមានការខុសប្លែកពីនឹងអ្វីដែលចែងក្នុងច្បាប់ស្តីពីការងារយើងព្រោះអីតាក់ទងរបបនឹងបេឡារបស់សន្តិសង្គមនេះយើងឃើញថានឹងកម្មករដែលគាត់បានធ្វើការនៅកន្លែងការងារហ្នឹងអញ្ចឹងបើសិនជាគាត់មានគ្រោះថ្នាក់ដោយប្រការណាមួយរួមតាក់ទងសន្លប់តាក់ទងនឹងគ្រោះថ្នាក់ការងារអញ្ចឹងយើងឃើញថានៅក្នុងក្រុមហ៊ុនហើយនឹងកន្លែងដែលគាត់ទៅធ្វើការហ្នឹងគេពេលដែលក្រុមហ៊ុនគាត់ពិនិត្យឃើញថាដែលមិនមែនជានឹងបសសនិយាយចាំទៅក្រុមហ៊ុនរួមជាមួយបសសហ្នឹងដែលគាត់ពិនិត្យទៅឃើញថាមិនមែនជាគ្រោះថ្នាក់តែកាត់ឡើងអំពីការងារអញ្ចឹងអត់ត្រូវបាននឹងរ៉ាប់រងទេអញ្ចឹងយើងឃើញថាមានការផ្ទុយគ្នាហើយតកតងយើងឃើញថានឹងរបបបសសនេះយើងឃើញមាននឹង3ភាគីដែលបង្កើតគឺមានខាងកម្មករយើងមានខាងនឹងនយោជកនិងមានរដ្ឋាភិបាលអញ្ចឹងដែលមានការអង្កេតបានត្រឹមត្រូវប៉ុន្តែតកតងនឹងការអនុវត្តយើងឃើញថាមានការផ្ទុយដោយសារអីពេលដែលយើងអនុវត្តតកតងនឹងស្តីពីគ្រោះថ្នាក់ការងារគឺកម្មករក៏ទទួលបានប្រយោជន៍ច្រើនដោយសារអ្នកក៏ស្លាប់អញ្ចឹងគេអាចបានបណ្ឌិតថាតើវាជាគ្រោះថ្នាក់នឹងដោយប្រការណាមួយឲ្យតែស្លាប់នៅក្នុងរោងចក្រឬមួយនឹងពីផ្លូវមកធ្វើការហ្នឹងដោយអត់ឈៀងចូលកន្លែងណាគឺបានរ៉ាប់រងទាំងអស់ប៉ុន្តែជាក់ស្ដែងយើងឃើញថាបសសដែលបានអនុវត្តមកហ្នឹងគឺមានការខុសគ្នាខុសត្រង់អីខុសត្រង់ថាពេលដែលកម្មករមានបញ្ហាគ្រោះថ្នាក់កើតឡើងគឺបើគេពិនិត្យទៅក្រុមហ៊ុនគាត់បានបញ្ជូនទៅបសសពេលដែលពិនិត្យទៅឃើញថាមិនមែនជាគ្រោះថ្នាក់ការងារគឺមិនត្រូវបានបសសគេរ៉ាប់រងក្នុងការសក់ចេញសំណងឲ្យគាត់ទេចាពេលដែលមានបញ្ហានឹងគ្រោះថ្នាក់កើតឡើងសម្រាប់កម្មករគឺយើងនឹងបានដោះស្រាយជូនគាត់ទី1តកតនឹងបញ្ហាដែលកើតឡើងអញ្ចឹងយើងអាចតកតយើងគ្រាន់តែអ្នកសម្របសម្រួលគឺសម្របសម្រួលមិនឲ្យគាត់នឹងបញ្ជូនជនរងគ្រោះមកពេទ្យអញ្ចឹងហើយមួយទៀតនឹងករណីដែលថ្នាក់ដឹកនាំយើងនឹងថ្នាក់ដឹកនាំយើងផ្ទាល់ហើយមួយទៀតបើសិនជាករណីនឹងអ្នកជំងឺមានច្រើនដូចតកតងក្លាប់ប្រមឬមួយកលានអញ្ចឹងពេលនោះក៏យើងនឹងចុះទៅផ្ទាល់ដែរចូលទៅផ្ទាល់យើងទៅមើលតាមនឹងកន្លែងដែលបាននឹងធម្មតាកាលណាមានស្លាប់កាលណាមាននឹងគ្រោះថ្នាក់កើតឡើងគឺយើងមានឡានពេទ្យក៏ទៅហើយអញ្ចឹងឡានពេទ្យដែលគាត់ទៅនឹងគាត់អត់ដែរយកទៅដាក់ពេទ្យដែលជាដៃគូរបស់នឹងរបបនឹងបសសទេគាត់ទៅដាក់នឹងឯកជនអញ្ចឹងដែលជាបញ្ហាមួយហើយតកតងជំងឺដែលគាត់ទៅអញ្ចឹងតកតងឯកជនគឺគាត់តម្រូវយកលុយចាម្នាក់បើអត់មាន30,000នៅគាត់ទេឬមកក៏40,000គឺគាត់ត្រូវបានគេព្យាបាលទេហើយអញ្ចឹងបញ្ហាហ្នឹងគឺយើងបានអន្តរាគមន៍ទៅពួកគាត់ដោយនឹងយើងទី1យើងជំរុញឲ្យនឹងបសសចុះទៅយកកផ្ទាល់ពីពេទ្យទៅដាក់ពេទ្យជាដៃគូដោយតកតងពេទ្យកាឡាម៉ែឬពេទ្យគុសមៈឬមួយក៏ពេទ្យជាជំនះដែលនៅចិត្តភូមិឃុំរបស់គាត់អញ្ចឹងតកតងនឹងបញ្ហាដែលគាត់មកពេទ្យអញ្ចឹងយើងឃើញថាយើងបានធ្វើប៉ុណ្ណឹងហើយមួយទៀតតកតងរកសំណងយើងជួយគាត់ដែរជួយតកតងឲ្យនឹង
បេឡាជួយទូទាត់សំណងគាត់ហើយចំណុចមួយទៀតយើងឃើញនឹងតកតងដែលយើងបានជួយគាត់គឺនឹងឧទាហរណ៍បើសិនជាមានករណីអ្នកស្លាប់គឺយើងជួយគាត់ដែរឲ្យនឹងជួយទាំងបសសជួយនឹងតកតងនឹងការនឹងបុណ្យសពបូជាសពហ្នឹងហើយមួយទៀតតកតងនឹងការចាំគ្រួសារហើយនឹងក៏ជំរុញឲ្យមានការនឹងលឿនដែរព្រោះអីយើងឃើញថានឹងបសសគាត់តកតងនឹងការផ្ដល់ហ្នឹងវាយឺតយ៉ាវគឺយើងជួយជំរុញឲ្យឆាប់ចាកន្លងមកគ្រោះថ្នាក់ដែលកើតឡើងយើងឃើញថាយើងបាននឹងជួយអន្តរាគមន៍នឹងជាក់ស្ដែងតទៅនឹងរោងចក្រជាច្រើនអញ្ចឹងយើងបានជួយនឹងបញ្ជូនពួកគាត់ទៅពេទ្យហើយមួយទៀតដែលអ្វីដែលយើងនឹងឃើញកណ្ដោះសម្គាល់នឹងច្បាស់តទៅនឹងករណីនឹងរោងចក្រយ៉ុងវ៉ាដែលជាចំណុចមួយយើងថាពួកគាត់នឹងមានបញ្ហាដោយសារគាត់នឹងជិះម៉ូតូមកធ្វើការហើយត្រូវបានគឺបុកគាត់ចឹងទៅគាត់ដួលបាក់ជើងហើយអញ្ចឹងយើងនឹងជួយគាត់ឲ្យគេទូទាត់សំណងឲ្យគាត់យើងសម្រាប់ខ្ញុំយើងយល់ថាការទូទាត់សំណងនោះវាអត់សមស្របសម្រាប់ពួកគាត់ដោយសារហេតុអីបានថាអត់សមស្របនឹងបើយើងនិយាយនឹងភាពជាក់ស្ដែងសម្រាប់ពួកគាត់តកតនឹងប្រាក់ឈ្នួលរបស់គាត់ធ្វើការបើសិនជាគាត់ធ្វើការអត់ឈឺគាត់ទទួលបានប្រាក់ឈ្នួលមិនតិចជាង$100ទេគឺគាត់តាំងថែម៉ោងថែអីទៅពួកគាត់ថែម៉ោងគាត់ទទួលប្រាក់ឈ្នួលបានពីនឹង$120គឺ$130ដែរក្នុងមួយខែប៉ុន្តែសម្រាប់ការទូទាត់សំណងដែលផ្ដល់ឲ្យបសសហ្នឹងគឺយើងឃើញថានឹងវាអត់សមស្របដោយសារអីគាត់នឹងត្រូវបាន100ជាងបែរជាការបានហ្នឹងគាត់តាំងឈឺទាំងឆ្នាំពេទ្យផងគាត់ទទួលបានតែប្រាក់តិចជាងប្រាក់ឈ្នួលរបស់គាត់ទៀតចាហ្នឹងហើយដែលជាចំណុចដែលយើងថាពិបាកមានការនឹងធ្វើឲ្យគាត់មានការពិបាកហើយអញ្ចឹងយើងឃើញថាសម្រាប់កម្មករវិញគាត់មានការពិបាកត្រង់អីគាត់នៅផ្ទះឆ្ងាយអញ្ចឹងគាត់ត្រូវមកគាត់ត្រូវអស់សហួយហើយគាត់ខាត់ការងារគាត់អត់ធ្វើការងារផងគាត់បែរជាចំណាយលុយច្រើនអញ្ចឹងហើយដែលយើងឃើញថាដល់សំណងនោះវាអត់សមស្របហើយទីមួយវាអត់អាចជួយជីវភាពរបស់គាត់បានទេធ្វើឲ្យគាត់កាន់តែពិបាកចាដែលប្រៀបធៀបនឹងប្រាក់ឈ្នួលព្រោះយើងឃើញថាប្រាក់ឈ្នួលរបស់គាត់បើនិយាយប្រាក់ឈ្នួលគាត់បាន100ជាងសម្រាប់នឹងគ្រប់គ្រងគ្រួសារគាត់ប៉ុន្តែពេលដែលទទួលបានសំណងវិញនឹងគ្រាន់តែគាត់ព្យាបាលហ្នឹងវាអត់គ្រប់គ្រាន់ផងចាហ្នឹងហើយដែលជាបញ្ហាមួយហ្នឹងយើងចង់ប្រាប់ថាអញ្ចឹងហើយសម្រាប់យុទ្ធសាស្ត្រក្នុងការនឹងដោះស្រាយបន្តទៀតយើងគាត់ណាជំរុញថាឲ្យសេវារបស់បសសហ្នឹងគឺរ៉ាប់រងទាំងអស់និយាយចាំទៅអត់ឲ្យគាត់ផ្ដោតណាអត់ឲ្យផ្ដោតថានឹងឲ្យគាត់ពិនិត្យថាគ្រោះថ្នាក់ណាជាគ្រោះថ្នាក់ការងារគ្រោះថ្នាក់ហ្នឹងគឺនិយាយឲ្យតែមានបញ្ហាកើតឡើងឲ្យសមនឹងច្បាប់ស្តីពីការងាររបស់យើងហើយមួយទៀតនឹងជំរុញឲ្យសេវានឹងរបស់នឹងសេវានឹងបសសឲ្យលឿនសម្រាប់នឹងកម្មករហើយមួយទៀតតកតងសំណងត្រឡប់មកវិញហ្នឹងគឺលឿនដែរហើយបញ្ហាមួយទៀតដែលជាបញ្ហាចម្បងរបស់កម្មករដែលគាត់អត់មានអារម្មណ៍ថាមិនសប្បាយចិត្តសម្រាប់ពួកគាត់គឺតកតងនឹងឧទាហរណ៍ថាកម្មករគាត់ស្លាប់ក្នុងរោងចក្រអញ្ចឹងពេលដែលមានបញ្ហានឹងស្លាប់ក្នុងរោងចក្រក្រុមហ៊ុនគាត់ដឹកទៅពេទ្យពេលដឹកទៅពេទ្យហើយអញ្ចឹងទៅក្រោយឡើងពេលដែលបសសគាត់ពិនិត្យទៅគឺថាមិនមែនជាក្នុងការងារអញ្ចឹងគាត់បានកាត់លុយកម្មករហ្នឹងអញ្ចឹងហើយធ្វើកម្មករអត់សុខចិត្តគាត់អត់មានប្រាក់ឈ្នួលទេព្រោះអីគាត់ពេលដែលគាត់ដេកពេទ្យហ្នឹងគាត់អស់ពី$300អញ្ចឹងអស់ពី$300អញ្ចឹងដែលធ្វើជាហេតុផលមួយដែលធ្វើគាត់មានការពិបាកមែនទែនអញ្ចឹងទៅដល់ពេលបសសគាត់បាននឹងប្រាប់នឹងជាច្បល់វិញថានឹងគួរតែឲ្យនឹងកម្មករម្នាក់ហ្នឹងគាត់ជប់ធ្វើការឬមួយក៏អីទៅអញ្ចឹងហើយដែលយើងថាបើសិនជាគាត់មានជំងឺតកតនឹងការនឹងផ្ដល់លុយហ្នឹងវាធ្វើឲ្យមានបញ្ហាចាអញ្ចឹងមាននឹងប្រហែលជាទុំពី3នាក់ហើយដែលគាត់មានបញ្ហាដែលត្រូវចូលពេទ្យហើយស្លាប់ក្នុងក្រុមហ៊ុនដឹកទៅដល់ពេទ្យហើយនឹងបសសចេញលុយហើយត្រូវបានកាត់លុយវិញអញ្ចឹងគ្រាន់តែជំរុញថាឲ្យអនុវត្តតាមច្បាប់ស្តីពីការងាររបស់យើងទៅគឺមានភាពរសើបសម្រាប់កម្មករ